ព្រឹត្តិការណ៍ដ៏អស្ចារ្យបានវិលមកជួបលោកអ្នកសារជាថ្មីម្ដងទៀតហើយជួបផ្ទាល់ជាមួយកម្ពុជាតារាឯកសិង្ហបុរីដ៏ល្បីល្បាញដែលលោកអ្នកធ្លាប់បានស្គាល់គឺអ្នកនាងសូអ៊ីទេហៅបបោនិងលោកអែលវីនអឹងនៅក្នុងកម្មវិធីជួបជុំតារាសិង្ហបុរី You can be an angel too, friend Smith. ហើយលោកអ្នកក៏អាចជួបជាមួយសិល្បករសិល្បការនីដល់ល្បីប្រចាំប្រទេសជាអ្នកចាក់កម្ពុជាដូចជាអ្នកនាងខាន់សឹកឃីមកញ្ញាសុំសុយពេជ្រកញ្ញាស៊ូស៊ីនីកាកុមារីអតធីមអេឡែនព្រឹត្តិការណ៍ដ៏រីករាយនេះនឹងប្រព្រឹត្តទៅនៅថ្ងៃទី21ខែឧសភាឆ្នាំ2015ខាងមុខនេះវាមានការប្រមូលនិងសាមសិបនាទីល្ងាចនៅសន្តាគារសូខាហើយក៏មានការផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍កម្ពុជា CTV 8 HD សូមកុំអោយព្រឹត្តិការណ៍ដ៏អស្ចារ្យនេះកន្លងផុតទៅឲ្យសោះប្រញាប់រួមមាន់មកទទួលសម្បត្តិដ៏ឥតគិតថ្លៃចាប់ពីថ្ងៃទី16ដល់ថ្ងៃទី21ខែឧសភាឆ្នាំ2015ខាងមុខនេះនៅក្រុមហ៊ុន PPCTV សាខាព្រះមនីវងជាប់ហាងតែគុជថៃទីឧបត្ថម្ភធំដោយប្រេងកូឡាសញ្ញាត្បូងពេជ្រអ្នកជំនាញក្នុងការបំបត្តិបញ្ហាឈឺចុករួយគ្រប់ប្រភេទប្រេងកូឡាសញ្ញាត្បូងពេជ្រស័ក្តិសិទ្ធិពិតដើមជីវិតរឹតតែអស្ចារ្យជាមួយដមេកងរ៉ូយ៉ាល់ Smart ជីវិតរស់រវើកសាលារៀនអាមេរិកកាំងโกลเดนเกตបើកសាខាថ្មីផ្លូវមេដាចុះឈ្មោះចូលរៀនឥឡូវនេះទទួលបានអាហារូបករណ៍30%ទូរស័ព្ទលេខ0737 7750 650សួស្តីឆ្នាំថ្មីធនាគារហុងលីអុងផ្តល់ជូនការប្រាក់5%ចំពោះប្រាក់បញ្ញាមានការកំណត់ហាងតែគុជនិងកាហ្វេហៃធីហាងក្រណាត់បាក់សុភ័ណរីខ្មែរ